បងប្អូនភេទទី3មួយក្រុមហ្នឹងគឺគាត់បានជក់នៅ CVD បាទដែលសមត្ថកិច្ចថាជាប្រភេទថ្នាំញៀនដែរហ្នឹងដែលគាត់បានជក់រួចហ្នឹងឥឡូវនេះមុននេះគឺមានហេតុការណ៍ភ្ញាក់ផ្អើលថាគាត់កើតទៅជាអំពើហិង្សាគាត់បែកទៅក៏ទៅខាងមួយក្រុមទៀតក៏ជក់ CVD បែកដែរទៅក៏កើតទៅជាចំនួនវាយតប់គ្នាមុននេះនៅក្នុងបឹងកក់ បែករៀងខ្លួនបងជក់ទៅបែករៀងខ្លួន អូដល់ពេលជក់អាហ្នឹងទៅបែករៀងរៀងខ្លួនក៏គេមកវាយអូនឯងទៅ បាទបងបាទ អញ្ចឹងមានន័យថាក្រុមអូនឯងក៏បែកខាងនោះក៏បែក បែកដូចគ្នា អូជក់អីគេដែរអូន CBD បង CBD ហ្នឹងមិនវិញអូនណា អូគេជក់ព្រាបប្រសាចទៅបង បងអាហ្នឹងពេលខ្ញុំពិបាកចិត្តខ្ញុំចង់សម្លាប់ខ្លួនអីខ្ញុំជក់អាហ្នឹងកុំឲ្យពិបាកចិត្ត ឥឡូវហ្នឹងអាញីអាញ័រហ្នឹងដោយសារតែអាហ្នឹងធ្វើទុកហ៎ ហ្នឹងហើយបង យើងជក់ទៅយើងគ្រប់គ្រងខ្លួនឯងអត់បានទេផ្នែកស្គាល់អា CBD ហ្នឹងអូនណា អូ អា CBD ហ្នឹងអា CBD 10 10ហ្នឹងហ៎ ស្គាល់តា CBD 10ដល់ toilet អាឃើញគេរាំពេញ TikTok អា CBD 10 10ហ្នឹង សម្រាប់អ្នកមានបញ្ហាសុខភាពដូចជាលើសជាតិស្ករលើសជាតិខ្លាញ់លើសជាតិអាស៊ីតឬក៏លើសឈាមនិងមានបញ្ហាឈឺសន្លាក់ឈឺចុករយតាមសាច់ដុំក្រហាយបាតជើងសគាបាតជើងពិបាកក្នុងការគេងឥឡូវគឺខ្ញុំសូមណែនាំជាមួយនឹងកៅអីបិទបាតជើង50សេនដែលវាមានប្រសិទ្ធភាពខ្ពស់ខ្លាំងមែនទែនក្នុងការបឺតយកស្រូបជាតិពុលនៅក្នុងរាងកាយរបស់យើងកំឡុងពេលគេងថែមទាំងបង្កើនភាពស៊ាំបង្កើនចរន្តឈាមនិងថែមទាំងជួយបំបាត់រាល់បញ្ហាឈឺចុកចាប់ទឹករយហើយបើសម្រាប់ការប្រើប្រាស់វិញគឺងាយស្រួលមែនទែនបងបងអង្គពូមីងលោកតាយាយគ្រាន់តែបិទនៅលើបាតជើងមុនចូលគេងហើយស្អែកព្រលឹមឡើងងើបពីគេងយើងបកចេញគឺមានអារម្មណ៍ថាធូរស្រាលស្រស់ស្រាយតាំងពីបកប្រែលើដំបូងហ្នឹងមកអញ្ចឹងបងបងអង្គពូមីងអាចរកទិញបាននៅលើទីផ្សារទូទាំង25ខេត្តក្រុងឬក៏អាចទំនាក់ទំនងតាម page ឬក៏ Telegram ដែលមាននៅក្នុងវីដេអូនេះបាន ជាលើកដំបូងកាហ្វេ4 in 1មាននៅស្រុកខ្មែរផលិតដោយក្រុមហ៊ុនកាហ្វេធម្មជាតិស៊ីនវ៉ៃយូធានាទាំងគុណភាពនិងតម្លៃថោកត្រឹមតែ1000រៀលក្នុងមួយកញ្ចប់និងមានតែមួយគត់នៅកម្ពុជា បាទសូមលំអរកាយគោរពនិងជម្រាបសួរប្រិយមិត្តដែលកំពុងតែទស្សនារាល់ព័ត៌មាននៃអង្គភាពព័ត៌មានវិទ្យុនៅវេលាម៉ោង3:56នាទីឈានចូលថ្ងៃទី26ខែមិថុនាឆ្នាំ2026នេះគឺមានហេតុការណ៍ដ៏ភ្ញាក់ផ្អើលមួយទៀតហើយដោយក្រុមបាទប្អូនប្អូនភេទទី3មួយក្រុមហ្នឹងគឺគាត់បានជក់នៅ CVD បាទដែលសមត្ថកិច្ចថាជាប្រភេទថ្នាំញៀនដែរហ្នឹងដែលគាត់បានជក់រួចហ្នឹងឥឡូវនេះមុននេះគឺមានហេតុការណ៍ភ្ញាក់ផ្អើលថាគាត់កើតទៅជាអំពើហិង្សាគាត់បែកទៅក៏ទៅខាងមួយក្រុមទៀតក៏ជក់ CVD បែកដែរទៅក៏កើតទៅជាចំនួនវាយតប់គ្នាមុននេះនៅក្នុងបឹងកក់ឥឡូវនេះយើងអត់ដឹងថាតើអា CVD ហ្នឹងស្អីគេបាទខ្ញុំធ្លាប់តែឮសូរបទចម្រៀងគេច្រៀងថាអា CVD 10 10ដល់ពេលឥឡូវគេមកជក់អា CVD នេះ10 10មែនបាទ10 10រត់ពេញផ្លូវបាទឥឡូវយំបាទសមត្ថកិច្ចកំពុងតែធ្វើការខាត់ខ្លួនណាបាទមិនដឹងទេបងប្អូនអីខ្ញុំនិយាយមែនតើណាអា CVD 10 10អូនឯងស្គាល់អា CVD 10 10ណាអាណាអា CVD 10 10ហ្នឹងមែនអាបើអូនមិញនេះមានរឿងអីអូនអូនអាចប្រាប់បានទេគាត់មានរឿងអីដែរអូន បងខ្ញុំលេង CBD អូអូអា CVD ហ្នឹងស្អីគេបងអូនអាហ្នឹង អាហ្នឹងជក់ធម្មតាបង អាហ្នឹងជក់ទៅសុបាយពេលខ្ញុំពិបាកចិត្តខ្ញុំជក់អាហ្នឹង នោះគាត់ជក់ដែរ អូដល់ពេលចឹងទៅជក់ទៅមិនបានទៅកើតទៅជាហឹង្សាមិនហ្នឹងអូន ខ្ញុំអត់ដឹងថាមានហិង្សាខ្ញុំអត់ដឹង គេវាយ បង ខ្ញុំដឹងបែកយកបង អូគេវាយពួកណៃហ្មង វាយ ខាងណាអ្នកវាយអូន អត់ ខ្ញុំអត់ដឹង ចាំ ឯងបងព្រោះខ្ញុំនៅក្រោម អូគ្នាប៉ុន្មានអ្នកអូនមកវាយអូនឯងហ្នឹង ម្នាក់ឯង អ្នកអ្នកវាយគ្នា គេវាយខ្ញុំ មិនបានគេមកវាយពួកណៃអូន បែករៀងខ្លួនបងជក់ទៅបែករៀងខ្លួន អូដល់ពេលជក់អាហ្នឹងទៅបែករៀងរៀងខ្លួនក៏គេមកវាយអូនឯងទៅ បាទបងបាទ អញ្ចឹងមានន័យថាក្រុមអូនឯងក៏បែកខាងនោះក៏បែក បែកដូចគ្នា អូជក់អីគេដែរអូន CBD អាហ្នឹងអូនណា CBD បង CBD ហ្នឹងមិនវិញអូនណា អូគេជក់ព្រាបប្រសាចទៅបង អត់អីទេអូនចាំមើលមើលឥឡូវនេះអូសមត្ថកិច្ចយកហ៎បងហ៎បងឥឡូវសមត្ថកិច្ចខាត់ហ្នឹងណាបងណា ខ្ញុំខ្ញុំសា បាទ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 ឥឡូវសមត្ថកិច្ចមកនាំយកហើយបងបងសមត្ថកិច្ចបងសុំបងបញ្ជាក់បន្តិចមើលបងដើម្បីមហាជនច្បាស់តើឥឡូវនេះសមត្ថកិច្ចខាត់ខ្លួនគាត់ពាក់ព័ន្ធនឹងរឿងរ៉ាវអីដែរបង ពួកគាត់ជក់ CBD មកឲ្យក្អួតពេញផ្លូវ អូ CBD ហ្នឹងស្អីគេវិញបងហ្នឹង អឺ CBD បើនិយាយចំហ្នឹងមើល ជាប្រភេទគ្រឿងញៀនណាបងហ្នឹង បាទអាហ្នឹងរបៀបជាប្រភេទ តែមិញនេះលឺសូវតែពួកគាត់មានហិង្សាមានអីអត់បង អត់មានទេហ្មងលឺតែសងសុកនិយាយថាមានហិង្សានៅលើហ្នឹងផ្សេងហ្មង អូ ពួក តែឥឡូវនេះគាត់ពួកគាត់ទាំងអស់ណាអូអូបងអូនស្រីសុំបងប្អូនមួយម៉ាត់ពីរម៉ាត់មកបងអូនមិញមានរឿងរ៉ាវអីអូនបានជាមានហិង្សាមានអីហ្នឹងអូន ពួកវាលេង CVD ចង់ថាខ្ញុំក៏ចេញពីផឹកស្រាមកឃើញបងប្អូនជ្រុះគ្នាក៏វានៅក្រោមទៅវាទាញខ្ញុំប្រទេសតែខ្ញុំខ្លាចសមត្ថកិច្ចចាប់ដោយខ្ញុំដែរក៏ខ្ញុំក៏កិច្ចមកអង្គុយណែ មកអង្គុយនេះទៅមកមកស្ទើក្រោយមកក៏ឃើញចាប់ពួកវាហ្មងវាអត់ឈួលទេធ្វើឲ្យយើងអត់ដឹងមិនមិនទេខ្ញុំអត់ដឹងទេបង តែមិញហ្នឹងវាយគ្នាអត់អូន វាយបង បងអាហ្នឹងពេលខ្ញុំពិបាកចិត្តខ្ញុំចង់សម្លាប់ខ្លួនអីខ្ញុំជក់អាហ្នឹងកុំឲ្យពិបាកចិត្ត ឥឡូវហ្នឹងអាញីអាញ័រហ្នឹងដោយសារតែអាហ្នឹងធ្វើទុកហ៎ ហ្នឹងហើយប ង ពេលយើងជក់ទៅយើងគ្រប់គ្រងខ្លួនឯងអត់បានទេ អាហ្នឹងពេល ចុះ ជក់ទៅ មិញ ស ហ្នឹងមនុស្សម៉ាន ប្បាយ អ្នកវាយអនឯងអូន គេអត់មានវាយខ្ញុំទេហើយខ្ញុំអត់ដឹងរឿងអីទេបងគេវាយគាត់ គេវាយតអូននេះណាអើតអូនកុំតន់អាស្លន់ស្លោសមត្ថកិច្ចគេមកអនឯងកុំតន់ភ័យណាអូនណាអាហ្នឹងអូនឯងមិនជក់អស់ហ្មងអូនអា CBD ហ្នឹង ជក់មកបន្តិចហ្នឹងបង ជក់នៅណា ខ្ញុំជក់នៅនោះ គេលក់នៅលើហ្នឹងឬក៏មិន អត់ទេគេលក់នៅនៅខុនដូរបស់គេ ទិញមកគេដឹកមកបង បើអូនឯងនៅសល់អា CBD ហ្នឹងរូបរាងម៉េចអូនណា អស់ហើយបង អស់ណា បាទ ម៉ែខ្ញុំងាប់ ឥឡូវយើងអត់ដឹងថាម៉េចទេអូនជាការស្នើសុំអូនឯងស្នើសុំយ៉ាងម៉េចទៅសមត្ថកិច្ចអូន ស្នើសុំឲ្យសមត្ថកិច្ចថាជួយលាថាជួយអីគេបង ជួយសម្រួលឬមួយកុំឲ្យមានរឿងអញ្ចឹងចឹងនៅ អាហ្នឹង ប្រទេស អាហ្នឹងយើងជក់ទៅញៀនអត់អូន វាអត់អត់ដឹងព្រោះខ្ញុំយកអត់ចេះលេងទេបងពួកវាលេងខ្ញុំអត់ដឹងយល់អត់បង អាហ្នឹងដូចថ្នាំញៀនឬក៏មិនអូន ខ្ញុំអត់ដឹងវានិយាយរួមទៅខ្ញុំអត់ដឹងខ្ញុំអត់ដែរលេងអញ្ចឹងតពួកវាលេងបានវាសួរវាវាដឹងហ្មង អូយ៉ាឥឡូវមានខប់សពគ្រប់បែបយ៉ាងហ្មងបងប្អូនខ្ញុំស្គាល់ទេអា CVD ហ្នឹងមិនដឹងស្អីគេផងហ៎ CVD ខ្ញុំស្មានអា CVD CVD ស្មានអា CVD ចុះអា CVD 10 10ទេអាបទចម្រៀងគេច្រៀងណា CVD 10 10ហ្នឹងហ៎អូបងអាវុធហាត់មកហ៎សួស្តីបងអាវុធហាត់បងឥឡូវដឹងរឿងគាត់យ៉ាងម៉េចទេបងប្អូនឥឡូវទុកឲ្យសមត្ថកិច្ចគាត់ធ្វើការទៅខ្ញុំអត់ដែរស្គាល់ដែរមិនដឹងអា CVD ហ្នឹងស្អីគេផង ពិសាប្រគុណហ្នឹងអី អកអាបងឥឡូវមានអា CVD ណាទៀតអាហ្នឹងថ្នាំញៀនមិនអាអូនណាមើលបងប៉ូលីសបង ជួយបញ្ជាក់តិចមកបងមកយកព័ត៌មានថ្លៃដល់ហើយនេះ CVD 10 10ទៀតណាបាទតិចតិចអូនមិញមានបញ្ហាណាស់ណាអូននៅក្នុងអាអ៊ីម៉ាតហ្នឹងមែន អូទៅមកមកខ្ញុំទៅមកថាមើលបាយហ្នឹង មកមើលបង ហ្នឹងហើយ មកមើលបងជ្រាបបត់ CBD 10 10ហ្នឹង ល្បីចាប់ថតខ្ញុំ